ធ្លាប់ជុតធ្លាប់ទុំធ្លាប់រួមក្តីសុំលំបាកស្រណុំយ៉ាងនៅជុំគ្នាអនុស្សាវរីយ៍នៃពេលវេលាកាយចិន្តាខ្ញុំចាំមិនភ្លេចធ្លាប់តែនឹកធ្លាប់តែស្រមៃស្តាំពីសពថ្ងៃស្រមើបានលែងទឹកភ្នែកព្រិចព្រេងអ្នកបានឃ្លានឆ្ងាយចិន្តាខ្ញុំស្តាយថ្ងៃណាបានជួបអោធម្មជាតិអើយនាងពេញកំណាច់នឹងមកបន្លាចបំមើជុំនោមនឹងមិនឲ្យជុំចាំបាច់មានបែងចិនសែននោះអែងតែបែងបែងហើយឲ្យជាក្រាបសងខ្ញុំសូមសងបងបំណងជុំនាងចិត្តសុខបានស្បើយតែមិនព្រមឆ្លើយនៅស្វាមិនណាយធម្មជាតិកំណាញ់ទូមួយលានជាក៏មិនអាចជុំដែរមួយលានជាទីនក៏មិនអាចដែរទូខំបងវេវេលាមិនកែដូច្នេះមានតែបច្ចុប្បន្នណាគុណប្រឹងដើរទៅមុខដល់ស្នាមញញឹមទូមួយរាជាទូមួយលានជាតែក្លឹកគឺក្លៀនហើយក្លៀនរហូនក្លឹកមានថ្ងៃជួបមិនបាច់ប្រឹងសូនកុំចាំរហូនដល់ពេលបែកស្តាយតែយើងសែនស្នាយវេលាជុំគ្នាស្មួនមានជុំគ្នាស្នេហ៍មិនបានចាយដល់ពេលបែកកាយទើបនឹកស្តាយក្រោយអូហើយបែកក្រោយឃ្លាតគ្នារហូតគឺឃ្លានអមួយជា